សមយេក្នុងសម័យ តស្មិងនោះ សត្ថារីព្រះសាស្តា បវត្តិតបវរធម្មចក្កោ ទ្រង់មានចក្រគឺធម៌ដ៏ប្រសើរ ដែលព្រះអង្គទ្រង់ឲ្យប្រព្រឹត្តទៅហើយ គន្ថ្វាស្ដេចទៅហើយ អនុពុព្វេនៈតាមលំដាប់ វិហរតិតែងប្រថាប់នៅ ជេតវនមហាវិហារេ ក្នុងវត្តធំឈ្មោះថាជេតវន អនាថពិណ្ឌិកេនមហាសេដ្ឋិនា ចតុបញ្ញសកោដិធនំវិសច្ចេតវាការិតេ ដ៏គឺមហាសេដ្ឋីឈ្មោះថាអនាថបណ្ឌិត ចំណាយហើយនៅទ្រព្យមានកោដ្ឋ54ជាប្រមាណ ញ៉ាំងជាងឲ្យសាងហើយ មហាជនាំងទ្រង់ញ៉ាំងមហាជន បតិដ្ឋាបយមានោកាលឲ្យតាំងនៅចំពោះ សក្កមគ្គេចៈក្នុងផ្លូវនៃសួគ៌ផង មោក្ខមគ្គេចៈក្នុងផ្លូវនៃធម៌ជាគ្រឿងរួចផុតផង ហិមែនពិត តថាគតោរីព្រះតថាគត វសិប្រថាប់នៅហើយ វសាវាសੰប្រថាប់នៅចំវសា ឯកੰអេវៈមួយនោះឯង និក្រូធៈមហាវិហារេ ក្នុងវត្តធំឈ្មោះថានិក្រូធ យតិបក្ខតោអសីទយា ញាតិកុលសហសេហិ ពិតិបក្ខតោអសីទយា ញាតិកុលសហសេហិ អ៊ិតិទ្វេអសីតិញាតិកុលសហសេហិការិតេ ដគឺពន្ធនៃត្រកូលនៃព្រះញាតិ82ដងទាំងឡាយ គឺគឺពន្ធនៃត្រកូលនៃព្រះញាតិទាំងឡាយ80ខាងប៉ែកនៃព្រះមាតា គឺពន្ធនៃត្រកូលនៃព្រះញាតិទាំងឡាយ80ខាងប៉ែកនៃព្រះបិតា ទ្រង់ញ៉ាំងជាងឲ្យសាងហើយ វសិប្រថាប់នៅហើយ វសាវាសេប្រថាប់នៅចំវសាទាំងឡាយ ឯកូនវិសតិ20ខ្វះ1 ចេតវនមហាវិហារេ ក្នុងវត្តធំឈ្មោះថាជេតវន អនាថពិណ្ឌិកេនការិតេ ដគឺអនាថបណ្ឌិតញ៉ាំងជាងឲ្យសាងហើយ វសិប្រថាប់នៅហើយ វសាវាសេប្រថាប់នៅចំវសាទាំងឡាយ ឆៈ6 ពុព្វារាមេក្នុងវត្តឈ្មោះថាបុព្វារាម វិសាខាយៈសត្តវិសតិកោដិធនៈបរិច្ចាកេនៈការិតេ ដគឺនាងវិសាខាញ៉ាំងជាងឲ្យសាងហើយ ដោយការបរិច្ចាគនៅទ្រព្យមានកោដ្ឋ27ជាប្រមាណ និសាយៈទ្រង់អាស្រ័យ សាវត្ថិងនៅក្រុងឈ្មោះថាសាវត្ថី វសិប្រថាប់នៅហើយ វសាវាសេប្រថាប់នៅចំវសាទាំងឡាយ បញ្ចវិសតិ25 បដិច្ចៈព្រោះទ្រង់អាស្រ័យ ធិនំកុលានំគុណមហន្តតាំងនៅភាវៈនៃត្រកូលទាំងឡាយពីរ ជាត្រកូលមានគុណធំ អ៊ិតិដោយប្រការៈដូច្នេះ។